ចង់ទៅអត់ចង់ទៅអត់ចង់ទៅមកសត្វត្រកួតសត្វត្រកួតត្រកួតយ៉ាងនេះកាលឈួរតើតាស្គាល់គេថាសត្វត្រកួតចាំមិនបើគេថាសត្វត្រកួតមែនត្រកួតយាសត្វអស់